ស្សនិកជនជាទីគោរពជំងឺមិនចាប់រំជាមួយនឹងព័ត៌មានថ្មីមួយបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី3ខែតុលាឆ្នាំ2020បាននិយាយថានាយកប្រតិបត្តិក្រុមហ៊ុន Facebook លោក Mark Zuckerberg និងនាយកប្រតិបត្តិក្រុមហ៊ុន Twitter គឺលោក Jack Dorsey បានយល់ព្រមចូលខ្លួនធ្វើសក្ខីកម្មនៅចំពោះមុខគណៈកម្មាធិការប្រឹក្សាភិបាលសហរដ្ឋអាមេរិកនៅថ្ងៃទី28ខែតុលាឆ្នាំ2020ខាងមុខនេះនាយកប្រតិបត្តិក្រុមហ៊ុន Facebook លោក Mark Zuckerberg និងនាយកប្រតិបត្តិក្រុមហ៊ុន Twitter គឺលោក Jack Dorsey បានយល់ព្រមចូលខ្លួនធ្វើសក្ខីកម្មនៅចំពោះមុខគណៈកម្មាធិការប្រឹក្សាភិបាលអាមេរិកនៅថ្ងៃទី28ខែតុលាឆ្នាំ2020នេះបយងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី3ខែតុលាឆ្នាំ2020កាលពីថ្ងៃប្រហោះកន្លងទៅគណៈកម្មាធិការប្រឹក្សាភិបាលអាមេរិកបានបោះឆ្នោតជាឯកច្ឆន្ទដើម្បីអនុម័តផែនការមួយដើម្បីកោះហៅប្រធាននាយកប្រតិបត្តិក្រុមហ៊ុន Twitter Google និង Facebook ដើម្បីបើកសវនកម្មលើអភ័យឯកសិទ្ធិស្របច្បាប់ដែលទទួលបានដោយក្រុមហ៊ុនអ៊ីនធឺណិតគោលដៅដែលគណៈកម្មាធិការប្រឹក្សាភិបាលអាមេរិកកោះហៅនាយកប្រតិបត្តិក្រុមហ៊ុនបច្ចេកវិទ្យាធំៗទាំងនេះដោយសារតែការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកបានខិតចូលមកដល់ហើយគណៈកម្មាធិការប្រឹក្សាភិបាលអាមេរិកមានការព្រួយបារម្ភថាលទ្ធផលនៃការបោះឆ្នោតអាចនឹងមានភាពមិនប្រក្រតីបើសិនណាមិនទប់ស្កាត់ការផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងការបោះឆ្នោតលើបណ្ដាញសង្គមទាំងនេះកាលពីសប្តាហ៍មុនបណ្ដាញសង្គម Facebook និង Google បានចេញសេចក្តីប្រកាសមិនអនុញ្ញាតឲ្យមានការផ្សព្វផ្សាយដែលពាក់ព័ន្ធនឹងការបោះឆ្នោតនៅអាមេរិកឡើយខណៈដែលច្បាប់មួយនេះត្រូវបាន Twitter អនុម័តតាំងពីឆ្នាំមុនមកម្ល៉េះ